Hello, ជម្រាបសួរបាទថ្ងៃនេះខ្ញុំធ្វើដំណើរមកដល់ Stockton, California បាទណាហើយព្រឹកនេះមកទិញម្ហូបមហាបន្តិចក៏ប៉ុន្តែខ្ញុំចង់ចំណាយពេលវេលាបន្តិចបាទណាថតជូនបាទណាផ្សារឈ្មោះហៅថា Super King បាទ Super King ជាផ្សារខ្មែរយើងបាទនិយាយទៅអ្វីអ្វីអីក៏មានដែរបាទណាហើយខ្ញុំនិយាយច្រើនពេកឥឡូវសូមអញ្ជើញចូលទៅមើលបាទណាតើក្នុងផ្សារហ្នឹងមានអីខ្លះបាទសាងធំបាទណាសូមសរសើរសូមអរគុណច្រើនហើយនឹងសូមអញ្ជើញមើលនៅខាងក្នុងបាទខ្ញុំមកដល់ Stockton នេះជាខ្មែរនេះជាហាងខ្មែរលក់ម្ហូបអាហារបាទឈ្មោះថា Super King បាទណាឥឡូវខ្ញុំមកដល់ក្នុងហើយសបូរវ៉ាន់មែនតើបាទ So hello everyone, I'm here visiting Stockton, California. So I am here at the Super King, the Cambodian supermarket. So enjoy inside, see what they have. So starting with thesesame ball. These are desserts. So check out all the desserts. The opposite.
sắc chiêm ở chiêm mẹ gấu cà phê anh ấy chưa ngon là nhóm
นี่นี่คือตะข้าวបាទតាសង្ខយ៉ាឈៀនស្អីទេព្រឹកម៉ោង10ដាក់ផ្ងែ1 10ទៅ10ឯងអូចាស់ដៃមកមែនទេអូសិននេះមកជូនបុផាកាណាដាមកលេង Stockton ហាយបងអរគុណច្រើនអូបាទអរគុណច្រើនអរគុណច្រើនដែលបានមកជាមួយខ្ញុំហ្នឹងហើយណែនំគ្រក់ញ៉ាំអីគេនំគ្រក់នំគ្រក់ហ្នឹងហើយបងសង្ខ្យាហ្នឹងសង្ខ្យាមានសក្តិសុខមែនតើនឹងដាក់ចូលទៅមាត់អើលោករមឲ្យដូចអាកាញ៉ាញ៉ាជីវិតសាមញ្ញឆ្ងាញ់សុបាយបំផុតមែនណាហ្នឹងហើយសាមញ្ញហើយមានអារម្មណ៍មិនដែរបានមកដល់ស្តុកទៅសុខសុបាយនឹងដឹកកំប៉ុងនៅលើស្រុកខ្មែរដូចមិននៅកាលីមិននៅអាមេរិកទេដូចសូត្រថាសុបាយពេកប្តីឯងពេកប្តីតែណាបាត់ហើយតែនំក្រូចអត់បងស្រីនំក្រូចចង់មិនថាមិនទៅទៀតទៅរាវលាសុទ្ធៃសុទ្ធប្រកងនេះសាបចំបើអ្នករើសអើងមកប្រទេសនេះអត់បានទេមកស្រុកនេះអត់បានទេអ្នកគេអ្នករើសអាងអ្នកធ្វើរឹកមកអ្នកបានទេអូចង់និយាយថាអ្នកប្រកាន់អ្នកវាយរើសហ៎ហ្នឹងហើយមកបានទៅវាយទៅអីមកជីវិតបងឯងខ្ញុំបាយទេដូចមិនសូវចេះញ៉ាំទៅចូលចិត្តអញ្ចឹងណោះបាច់ទេចេះញ៉ាំតើហ្នឹងហើយប្រាក់ចេញក្រៅមកមានបាយឲ្យញ៉ាំញ៉ាំអញ្ចឹងសោកស្ដាយមួយគឺថាស្លោកកផោកក៏បានញ៉ាំចង់ហេតុបឹងកផោកស្លោមួយឆ្នាំអត់ទៅទេលេងសូទឹកពួចទឹកអីអូនទេជួយបានទេទៅនោះកន្លែងនោះអត់មានទេអរេនំក្រូចនេះនេះអានេះវាថ្មីថ្មីបងយកមកគ្រប់សាប100នេះយើងចង់សាគាត់ទៅតើតើប្តីខ្ញុំប្តីខ្ញុំយកឲ្យច្រឡាញ់ណាយកប្តីហ្នឹងឯងប្តីប្តីណាយកនេះបើនំក្រូចនំជាប់ថ្មីនំកងកងតិចតិចចេះអាកោថ្នោតបាននិយាយទៅអាកោថ្នោតនេះក្តៅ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 
ធ្វើនៅនឹងអីនេះហើយមួយទៀតអសំជីដល់សម្រាប់អ្នកមកពីកាណាដាស្មាតោសអត់ឃ្លានមែនតើនោះនោះជាផ្សេងនោះកំពុងជូតងាត់ឃ្លានណាយ៉ាអរគុណបងឡងទេអរគុណច្រើនឥឡូវដើរលេងទៀតហើយទៅវត្ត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 នេះបងបងមនីក៏អូដែរហ្នឹងហ៎អញ្ចឹងបាទហើយមុំក្រូចក្រូចមែនមុំក្រូចមែនមូលដោក្រូចបាទណាមុំក្រូចនេះស្វិតបន្តិចណាចេះកាប់ផងនេះបានពីក្រោយឆ្ងាញ់បាទចាំថាសូមអរគុណច្រើនឥឡូវធ្វើដំណើរទៅវត្តទៀតហើយបាទ